各类自有定数，不等恒生，只为这地冷冻，冲天不分手。ឡើងគ្រងរាជជាយូរណាស់មកហើយពេលនេះគួរតែប្រគល់ឲ្យទូលបង្គំម្ដងឆាប់ជួយការពារយើងផងព្រះកមសិទ្ធបើចាប់អូនចង់សម្លាប់យើងខ្ញុំម្ចាស់ក៏ចង់ធ្វើជាស្ដេចដែរទាហានឆាប់ការពារយើងហ្វៃហ្វូមានដឹងនៅប្រពៃតឡារបស់បនចង់សម្លាប់មិនដែរខ្ញុំម្ចាស់ក៏ចង់ធ្វើស្ដេចដែរសូមបិទតបុតក៏ចង់ក្បត់យើងដែរទាហានឆាប់មកការពារយើងអូហូទឹកដីជារបស់យើងគឺជារបស់យើងយើងគឺជាស្ដេចផែនដីគឺស្របតាមវាសនាគ្មានអ្នកណាអាចកែប្រែយើងបានទេក្រាបទូលព្រះអង្គមិនយូរប្រហែលទេទូមង្គមអាចនាំព្រះនាងមកគាត់ព្រះអង្គព្រមទាំងមហេសីហើយព្រះអង្គទូមង្គមសូមទូតាមត្រង់ចុះព្រះភ័ក្រព្រះអង្គស្លេកស្លាំងមើលទៅបណ្ដាមកពីប្រេកសុខភាពពេលយប់ផ្ទុំមិនលក់ចេះតែយសពអាក្រក់មិនបានចាឯងដឹកឯមុននេះដំណាក់រាជកិច្ចរបស់ព្រះអង្គរៀបតាមក្បួនធៀបទាំង5ក្បួននេះមានឈ្មោះថារាជសីប្រទានលៀបគឺជាក្បួនសម្រាប់ព្រះមហាក្សត្រការពិតក៏ជាក្បួនដ៏ល្អមួយដែរប៉ុន្តែបើនិយាយទៅគួរស្ដាយណាស់គួរស្ដាយទៅឲ្យឆាប់និយាយមករាជសីគឺធៀបមាសតែម្សិលមិញគឺធៀបឈើវាសនាព្រះអង្គគឺធៀបឈើមាសនិងឈើឆុងគ្នាដូច្នេះយប់មិញព្រះអង្គសុបិនអក្រក់អូអាយជាអ្នកខ្លាំងប្រកែខាងមើលជោគវាសនាយើងពិតជាយល់សពអក្រក់អារម្មណ៍មិនសូវស្ងប់មែនតើមានតែតោងអីនឹងរូបច្រានខ្នងនេះមែនទេទូលមកគុំមិនសូវយល់ពីរូបច្រានខ្នងទេតែមួយរយៈនេះក្នុងវាំងមានរឿងចម្លែកកើតឡើងជាបន្តបន្ទាប់ដូចជាព្រះនាងរៀបអភិសេកអញ្ចឹងប្រហែលជាមានតាក់ទងនឹងក្បួនតម្រាក្នុងរាជវាំងមួយរយៈនេះក្នុងរាជវាំងធ្វើអីក៏មិនដូចបំណងអាយមានមជ្ឈបាយអាចបណ្ដោះគ្រោះមែនទេ
បើសិនជាពេលនេះព្រះអង្គចង់រំដោះគ្រោះចេញព្រះអង្គអាចប្រកាសជាសាធារណៈស្វែងរកអ្នកពូកែទូទាយជោគគាត់ស្ដាប់មតិមនុស្សច្រើនទុំគុំយល់ថាមានប្រយោជន៍ច្រើនណាស់ល្អល្អទឹកនៅក្នុងស្រះមានចំហៃស័ក្តិសិទ្ធិមួយចំនួនត្រឹមត្រូវនៅក្នុងស្រះគឺមានចំនួនល្អណាស់99មិនចេះអស់66គ្មានព្រំដែនកើតតគ្នាមិនចេះឈប់ពិតជាមានទាំងសំណងមានទាំងអាយុវែងជាក្បួនដែលមានទ្រព្យសម្បត្តិនិងបុណ្យស័ក្តិធំអ្នកទាំងគ្នាមើលចោះខាងឆ្វេងមានដុំថ្មខាងស្ដាំមានសាលាឆោទៀនដូចជាឆ្វេងនេះខៀវស្ដាំខ្លាហើយនៅកណ្ដាលមានទឹកនិញជាក្បួនចំហៃនេះមានសិទ្ធមានអំណាចរៀបក្បួននេះបានល្អណាស់ស្ដំនេះខៀវលិចខ្លាត្បូងបាក់សីខាងជើងសៀនអ៊ូកណ្ដាលមានអ្នកលឿងសັດយាមជំនវិញអាចកោពីតសម្បត្តិរាប់ម៉ឺនជិតនិយាយបែបនេះណាសួស្ដីអ្នកទាំងអស់យិនស៊ីអីមកធ្វើអីត្រូវហើយយិនស៊ីអាយជាជនពៀលាវាសាអត់ចេះអីសោះហ៊ានមកទីនេះបោកប្រាក់គេផងវាសនាល្វឹងល្វើយប្រសនានៅទីនេះគឺក្នុងសង្គមអាក្រក់រាប់ពាន់រាប់ម៉ឺនឆ្នាំក៏និយាយមិនអស់ដែរនាំគ្នាច្រើនខ្នងទៅសម្រាប់វិញទៅពាក្យដែលខ្ញុំនិយាយអំបញ្ញមិញនេះគឺជាពាក្យទំនាយគឺជាសញ្ញកចុងក្រោយនៅក្នុងសិភៅច្រើនខ្នងខ្ញុំគឺជាសិស្សចំនួនទី21របស់លីឈុនផុងហើយក៏ជាសិស្សចុងក្រោយរបស់លីឈិនធានដែរខ្ញុំឈ្មោះយានស៊ីត្រូវហើយក៏ជាសិស្សរបស់លីឈិនធានដៃអេតចៃឈីងមីងលោកនិយាយថាម៉េច99មិនអស់66គ្មានព្រំដែនកើតរហូតមិនចេះឈប់ស្អីទៅពាក្យទាំងនេះគ្មានអាយុ5ឆ្នាំក៏ចេះនិយាយដែរលោកយកមកនិយាយធ្វើអីទៀតមិនចេះខ្មាស់គេទេចម្លែកលោកក៏អញ្ចឹងដែរឆ្វេងលៀកខៀវស្ដាំខ្លាសស្អីលោកទៅដល់ទីណាក៏និយាយតែពាក្យនឹងដែរនៅមានលោកទៀតលោកនិយាយស្អីអាចការពារមូលធិទ្រពកូនណារាប់ម៉ឺនជាតិលោកឃើញមនុស្សនិយាយភាសាមនុស្សឃើញខ្មោចនិយាយភាសាខ្មោចសត្វជាកង្កែបក្នុងអណ្ដូងទេណាន់ហ្វាំងហ្វិនលោកនិយាយពីស្អីនឹងលោកនិយាយនេះបានន័យថាម៉េចខ្ញុំថានៅក្នុងអណ្ដូងពិតជាមានកង្កែបមួយមែនណាពេលនេះខ្ញុំទើបទៅយល់ថាអ្វីដែលហៅថាអង្គុយក្នុងអណ្ដូងមើលទៅមេឃឯថាឯងជាសិលីឈិនធានតែធ្វើຫມាត់ឯងក៏អន់សម្បើមម្ល៉េះលោកមកចាំពេលល្អណាខ្ញុំមានបញ្ជីជាច្រើនចង់ជម្រះជាមួយលោកបានហើយថ្ងៃនេះអ្នកទាំងអស់គ្នាមកគឺធ្វើការថ្វាយប្រគល់ណាគុំនឹងបន្តខ្លួនថ្ងៃក្រោយចាំនិយាយគ្នាទៅបាទប៉ុន្តែខ្ញុំយល់ថាធ្វើដៃវាអន់ពេកយើងសួរឯងដឹងថាហេតុអីប្រគល់ណាហើយយើងមកទីនេះទេយើងបានទូទាយថ្វាយព្រះអង្គហើយយើងដឹងថាក្នុងឆ្នាំនេះមានថ្ងៃមួយឆុងនឹងថ្ងៃខែកំណត់ឆ្នាំរបស់ប្រគល់ណាគឺ3ថ្ងៃមុនប្រគល់ណាមានសុបិនអាក្រក់ធ្វើឲ្យអារម្មណ៍របស់ព្រះអង្គមិនល្អតោះមកទៀតព្រះអង្គសុបិនអាក្រក់រាល់យប់ធ្វើឲ្យប៉ះពាល់ដល់ព្រះសុខភាពព្រះអង្គពួកឯងខ្លំធំមែននៅពីក្រោយខ្នងរបស់ប្រគល់ណានិយាយអាក្រក់ពីព្រះអង្គត្រូវហើយបកូនណាមានសំណងស្មៅមិនធ្វើមិនមានរឿងទៅពួកឯងនិយាយពាក្យអាក្រក់បែបនេះប្រកាសជាមានទោសនិយាយព្រះផ្ដាស់ពីយេបកូនណាយាងមកដល់ហើយសូមឲ្យបកូនបកូនណាសូមព្រះអង្គមានប្រជញ្ញៈយូរយូរអស់លោកក្រុកឡើងសូមអរព្រះគុណព្រះគុណយើងស្មានថាពួកលោកទាំងអស់គ្នាមានចបល់អីល្អការពិតគឺសត្វតាជាជននិយាយបច្ចាក់បញ្ចោទាំងអស់គឺមានតែពីរអ្នកនេះទេដែលនិយាយត្រូវគេអាចទីដឹងថាប៉ុន្មានថ្ងៃនេះយើងមានអារម្មណ៍មិនល្អហើយមានសបិនអាក្រក់ទៀតប្រគុណណានហ្វាំងហ្វិននិងយិនស៊ីពួកគេមានសមត្ថភាពពិតប្រាកដអាចជួយរំលឹកទុកថ្វាយព្រះអង្គបានព្រះអង្គអាចទុកប្រតិយលើពួកគេ
តើអ្នកតាពីមានមធ្យោបាយអីដែលអាចជួយបណ្ដោះគ្រោះឲ្យយើងបានទេរងវងព្រះភ័ក្រនិងវាសនាព្រះអង្គគឺជាវាសនាព្រះមហាក្សត្រសោរីនគរបើសិនជាមានរឿងគឺមកពីការរៀបចំក្បួននៅក្នុងរាជវាំងបបិទ្ធបកគោណាទូនមកគុំតែតែមានអារម្មណ៍ថាក្បួនភូកគប់នៅក្នុងរាជវាំងគឺគ្មានបញ្ហាទេក្រាបទូនដំណាក់ឈ្មោះអត់មានបញ្ហាមែនតែដំណាក់ញីមានបញ្ហាប្រហែលជាតេតតងដល់ភ្នំអតីតព្រះមហាក្សត្របកគោណាទូនមកគុំបានដឹងតាំងពីដំបូងម្ល៉េះថាក្បួនភូកគប់របស់ភ្នំរាជគឺមានបញ្ហាអ្នកទី2អញ្ជើញមកតាមយើងមកកន្លងថ្ងៃពិសេសលោរិចពិតជាមិនធម្មតាមែនមិនទៅយិនស៊ីឯងមើលឃើញស្អីខ្លះទូបង្គំបានរៀនស្វែងរកចំណុចជីបចននេះជាមួយគ្រូទូបង្គំគ្រូទូបង្គំបានបង្រៀនថា1000ព្យាមជាស្ថានភាព100ព្យាមស្ថានភាពធំរូបរាងតូចចង់ស្វែងរកនាងគឺត្រូវបែងចែកជា9យ៉ាងហើយ9យ៉ាងនេះគឺនាងវិលវិញនាងចេញពីសមុទ្រនាងចុះពីលើនាងរស់នាងហោះអ្នកដេកអ្នកលាក់ខ្លួនអ្នកលោតជាមួយនឹងអ្នកដឹកនាំភ្នោរីគឺមានស្ថានភាព9យ៉ាងគឺគ្រប់គ្រាន់ទាំងអស់មានអំណាចយ៉ាងខ្លាំងនៅក្នុងបរិវេណ50យោជន៍នៅទីនេះបើមើលពីចម្ងាយមកគឺឃើញតែដើមឈើប៉ុណ្ណោះមានស្ថានភាពស្ងប់ស្ងាត់ខាងក្រោយភ្នោរីបែរទៅជើងខាងមុខបែរទៅកើតស្រូបយកធម៌ពលមេឃនឹងដីបបិបរោះបើយកមកបញ្ចុះនៅទីនេះអ្នកចំនួនក្រោយនឹងបានឡើងធ្វើជាស្ដេចប៉ុន្តែស្ថានភាពល្អបែបនេះគឺត្រូវតែមានរូបរាងមកគូផ្សំនៅជុំវិញមានសត្វតែភ្នំអេសមានបក្សីជាច្រើនប្រភេទដូចជាចាប់ស្រុកកុកសកងោសត្វរំពេចាប់កព្រៀនហើយនឹងមានចាប់ស្រុកសោតមាសទៀតនេះពិតជាមូលដ្ឋានបក្សី100ថ្វាយមយូរ៉ាមែនមយូរ៉ាគឺជាស្ដេចបក្សីនេះគឺជាពូកប់ដ៏ល្អដែលមានអំណាចថែរក្សាកូនចៅឲ្យធ្វើស្ដេចរាប់ម៉ឺនឆ្នាំគឺប្រៀបដូចជាមយូរ៉ាអញ្ចឹងលោកយើងពិតជាកសែភ្នែកដ៏អមែនកាលពីមុនលោកគ្រូមើលហុងសេក៏និយាយប្រាប់យើងអញ្ចឹងដែរបើភ្នំនេះរៀបចំទៅតាមក្បួនហើយបានជាប្រកូនណាមានអារម្មណ៍មិនស្ងប់ខ្ញុំដឹងថាមកពីហេតុអីអ្នកទាំងអស់គ្នាមានស្ដាប់ឮសំឡេងចាប់យំនៅទីនេះទេយើងឮបាក់សៃ100យំព្រមគ្នានៅទីនេះជាប្រភ្នៅល្អណាស់ទូលបង្គំឮថាព្រះអង្គបាញ់ធ្នូត្រង់ណាដូច្នេះសូមព្រះអង្គបញ្ចេញស្នាព្រះហស្តលោកចង់ឲ្យជឿយកព្រួតបាញ់ចាប់បាញ់ហើយនឹងដឹងពីអាចកំបាំងក្នុងរឿងនេះបាទពុតជាអចារ្យមែនប្រភេទសត្វស្អីហ្នឹងគឺចាប់ពលចាប់ពលប្រសពធ្វើសម្លេងតាមសត្វដតេណាបញ្ឆោតឲ្យគេមកចិត្តហើយសម្លាប់គេចាប់ពលមានសារជាតិព្រៃផ្សៃជាសត្វអពមង្គលពលហើទៅកើតត្រជាកម្មហើទៅលិចដូច្នេះបាក់សាបាក់សីបែកគ្នាគឺនិយាយពីពលនឹងហើយ
ចាប់បើឡើយមានន័យថាប្រភ្នក់ក្រចិត្តបែកគ្នាគឺព្រោះតែចាប់បើឡើយបានស៊ីចាប់ល្អល្អអស់ដូច្នេះសម្លេងដែលបញ្ចេញមកនោះគឺមិនមែនជាសម្លេងរបស់ចាប់ល្អទេហើយបានត្រូវបំផ្លាញនូវភាពស្លូតបូតរបស់បាសី100នោះថ្វាយមយូរ៉ាអស់ទៅហើយដោយហេតុនេះហើយបានជាបកគោណាមានសុបិនអាក្រក់ក្រាបទូលគឺអញ្ចឹងទេចង់ធ្វើឲ្យដីបាសី100ខ្លាយជាមយូរ៉ាត្រូវចិញ្ចឹមសัตว์ស្លូតឲ្យបានច្រើនសម្រាប់ចាប់ពលឡើងហើយចិញ្ចឹមសัตว์ស្លូតដូចជាចាប់ស្រុកចាប់សូត្រមាសនិងកុកសោក្រាបទូលល្អធ្វើតាមកំណត់របស់លោកណានហ្វាំងទៅចុះគុណអាថ្លៃផ្សេងនំដែលរីចពេចចេញអស់គឺយកចាប់ប៉ឡើងមកធ្វើជាស៊ុបចាប់ប៉ឡើងនៅក្បែរភ្នូរីកំចាត់អស់ទៅហើយយើងពិតជាបានជាសះស្បើយយប់មិញនេះយើងផ្ទុំលក់ស្រួលណាស់ដោយសារតែបានលោកណានហ្វាក់ទីប្រគុណកំចាត់ចាប់ប៉ឡើងគ្រាន់តែរំដោះគ្រោះមិនដោះអសន្នបើចង់ឲ្យបានសុខមែនទែនតតែរកវិធីដោះស្រាយដាច់ស្រេចភូគប់ដ៏ល្អរពាន់ឆ្នាំដែលកម្ររកបាននេះបែរជាមានចាប់អពមង្គលមួយមកបំផ្លាញមើលទៅប្រកាសជាមានមូលហេតុផ្សេងខ្ញុំរងចាំស្ដាប់គឺជាមូលហេតុអីប្រហែលជាមានតកតងនឹងក្បួនដែលរៀបនៅខាងក្រៅភ្នោមានផ្សែងអពមង្គលប៉ះពាល់ដល់ខាងក្នុងភ្នោវាសនាទាំងអស់របស់បកូនណាបានឈានចូលដំណាក់ទី3ហើយវាសនានីមួយៗគឺសុទ្ធតែប្រែប្រួលភូគប់របស់ផ្ទះញីឈ្មោលក៏សុទ្ធតែប្រែប្រួលដែរទើបអាចបង្វិលចាក់ក្រវ៉ាល់បានក្រាបទូលបើអញ្ចឹងដូចជំនាញនិយាយអញ្ចឹងថាផ្កាយបដូរកន្លែងស្រួលបដូរចាក់ក្រវ៉ាល់មែនទេបើនិយាយអញ្ចឹងមានអកម្មនេះបើចង់ដឹងឲ្យច្បាស់តើទៅចូលទៅពិនិត្យមើលនៅក្នុងភ្នោបកូនណាយើងចូលភ្នោរេងគឺជាវិធីដ៏ល្អបំផុតក្រាបទូលបើអញ្ចឹងគឺភ្នោរេងហើយឲ្យយើងប៉ះពាល់ភ្នោដូនតារំខានបពែបរោះមិនបន់ចិត្តដាច់ខាតព្រះអង្គរឿងនេះតាក់ទងដល់វាសនាមហាសង្ឃយើងពួកគាត់ទាំងពីរនាក់គ្រាន់តែចង់ជួយរំលឹកទុកថ្វាយព្រះអង្គប៉ុណ្ណោះយើងដឹងហើយក៏ប៉ុន្តែបោកភ្នោរេងគឺជារឿងធំណាស់យើងត្រូវតែគិតគូរឲ្យបានល្អល្អទើបអាចសម្រេចចិត្តបានទោះជាយ៉ាងណាសិង្ហអ៊ីក៏ជាប្រពន្ធដើមបានប្រុសយ៉ាងដែរឯថាទៅមើលទៅភ្នែកទេសិង្ហអ៊ីប្រៀបជាមួយពនាងមិញនឹងកើតនោះព្រោះឋានៈខុសគ្នាគេជាពនាងណាគេចង់ដណ្ដើមក៏អីដែរមែនពួកឯងនិយាយស្អីហ្នឹងពនាងប្រនាងអ្នកប្រុសយ៉ាងស្ម័គ្រចិត្តនៅជាមួយខ្ញុំខ្ញុំអត់មានដណ្ដើមពីអ្នកណាទេលាធូម៉ាលីងទៅក្នុងសន្តានអូអូឆាប់ទៅហេតុអីបានជាម្នាក់ម្នាក់ទុកខ្ញុំជាក្រុមបិសាចខ្ញុំអត់មានដឹងសិង្ហអ៊ីទេជឿខ្ញុំដែរទេខ្ញុំម្ចាស់ជឿពនីងខ្ញុំម្ចាស់ដឹងថាសិង្ហអ៊ីងសុខចិត្តលះបង់សុភមង្គលខ្លួនឯងដើម្បីបំពេញបំណងពនីងបំពេញបំណងខ្ញុំមិនបានជឿពនីងយាងនៅទីនេះឯណានអ្នកប្រយ៉ាងនាងចាំបងស៊ីការពេតពួកនេះក៏សំគាល់ដែរពួកខ្ញុំម្ចាស់ទាំងពីរគ្មានស្អីនឹងគ្នាទៀតទេអ្នកប្រយ៉ាងទៅត្រឡប់ទៅវិញខ្ញុំចង់ផាត់ទៀតខ្ញុំចង់ផាត់ទៀតអាយផឹកច្រើនណាស់ហងអាយ៉ាកុំខត់ខ្ញុំអីវាផឹកស្រាស្វឹងឯងកុំរវល់យ៉ាងម៉េចនឹងខ្ញុំចាំបងនៅទីនេះពេញមួយយប់ការពេតបងទៅញ៉ាំស្រាទេអាយ៉ាណែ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 កុំទៅណាណែកុំទៅអីនេះប្រយ័ត្នប្រយ័ត្នកុំទៅណាចោលខ្ញុំអីណាកុំទៅអីតើអូនចង់ធ្វើស្អីនឹងហាមេរៀងបងតាំងដើម្បីជួយដល់គាត់គឺបានតែបញ្ចិតបញ្ចឹងដល់បកូនណាប៉ុណ្ណឹងអូនធ្វើបែបនេះគេចង់ឲ្យបងភ្ញាក់ខ្លួនណាស្រីឆ្នាំបែបនេះក៏យកធូបប្រពន្ធអីថ្ងៃក្រោយបានធ្វើចំត្រីធំខ្លាចខ្វះស្រីអីអាយកុំរវល់ពីរឿងខ្ញុំអីមិញនេះអ្នកប្រុសធ្វើឲ្យព្រនាងខឹងហើយយើងចង់ឲ្យនាងខឹងហ្នឹងណាប
យប់ណាស់ហើយនៅខំធ្វើការធ្វើអីទៀតយប់មិញបងដើរមកឃើញយិនស៊ីផឹកស្រាស្វឹងក៏គ្រីវាមកផ្ទះអូនកុំយល់ច្រឡំថាបងទៅផឹកស្រាលេងសប្បាយនៅបងស្រីអីសុំទៅអូនយល់ច្រឡំអ្នកបងហើយឲ្យតែអូនយល់គឺល្អហើយតែមានអ្នកខ្លាំងដូចជាមិនសប្បាយចិត្តសោះមិនមែនទេបងនឹងថាមួយរយៈនេះបងមិនសូវបាននៅកំដរអូនប៉ុន្តែអូនត្រូវដឹងបងរវល់ធ្វើកិច្ចការថ្វាយបេដាអូនណាបងដឹងទេនៅទីនេះម្នាក់សិតថាអូនកញ្ជ្រងបីសាគេថាអូនណាមបងពិសេសអីហេតុអីបានជាគេនិយាយអូនចឹងហេតុអីហេតុអីបានហើយកុំខឹងអ្នកដតីយល់យ៉ាងម៉េចមិនសំខាន់ទេដែលសំខាន់នោះគឺអូនដឹងថាពេលនេះចិត្តបងនៅត្រង់ណាបងដឹងថាបងជារាសម័យបិតាអូនមិនអនុញ្ញាតឲ្យអូននៅជាមួយបងទេតែបងក៏មិនដែលអស់សង្ឃឹមដែរប៉ុន្តែបងធ្វើអីហ្នឹងគេនិយាយថាម្សៅធូបល្អលេខ1និងម្សៅធូបអន់គឺមិនអាចលាយចូលគ្នាបានទេតែបងមិនដែលគិតអញ្ចឹងទេបងថាឲ្យតែយើងព្យាយាមប្រកាសជាអាចធ្វើធូបល្អលេខ1លើលោកនេះអូនចង់សាកជាមួយបងទេប៉ាត់ជាលាចូលគ្នាបានដែរដូចបងហើយនឹងអូនអញ្ចឹងមិនយូរទេពួកយើងអាចនៅជាមួយគ្នាតែគួរឲ្យស្ដាយណាស់អូនក៏ចិត្តត្រឡប់ទៅរីជាវៀងវិញដែរពេលវេលាពិតជាដើរលឿនមែនអូនចាំរបស់នេះទេបងទឹកលឹកខ្លួនរហូតណាឥឡូវនេះបងជូនអូនពេលដែលឃើញរបស់នេះដូចបានឃើញបងស្ដេចជំគុនមិនព្រមបើកភ្នោខ្ញុំខ្លាចតែអូបម្លាយកាន់តែយូរធ្វើខុសកិច្ចការធំរបស់យើងលោកយល់យ៉ាងម៉េចបើកភ្នោតាក់ទងដល់មហាសង្ឃធំណាដូច្នេះវាគួរតែភ័យខ្លាចយើងនៅចាំតែឱកាសមួយតែប៉ុណ្ណោះអញ្ចឹងមានតែមើលមេឃធ្វើការឯងតើឱកាសល្អនោះពេលណាទៅទើបមកដល់អូណែណែឱកាសល្អយើងមកដល់ហើយឲ្យតែប្រកោមិនឈប់អញ្ចឹងគឺជាពេលល្អសម្រាប់បើកភ្នោ
កោណាបកកោណាមានរឿងមិនស្រួលហើយណូរីងមានរឿងហើយក្រាបទូលមិនក៏ខ្លាចទៅជាអញ្ចឹងមិនក៏ភ្នោនេះខ្លាចទៅជាអញ្ចឹងបបិទ្ធបកោណាយប់មិញលៀងកោរន្ទះកោឡានរហូតប្រហែលជាអញ្ចឹងហើយទៅរន្ទះបាញ់ខូចទ្វារថ្មនេះភ្នោនេះគឺខឹងមិនគួរចឹងទេក្បួនបសៃថ្វាយវិយុទ្ធក្រែងខ្លាចទៅជាដូចមុនវិញហាញ់តែប្រកូនមនុស្សគិតមិនដូចជាទេវតាគិតរយៈពេលយូរយ៉ាងនេះក្បួននៅក្នុងភ្នោប្រហែលជាត្រូវបំផ្លាញហើយក្រាប់ទូបើអញ្ចឹងគិតយ៉ាងម៉េចទេប្រកូនណាការរៀបចំក្បួននៅក្នុងភ្នោតាក់ទងដល់មហាសង្ឃដោយផ្ទាល់គួរតែចូលទៅមើលតាមរយៈកាលាប្រកបើសិនជាចង់ជួយជួយក៏មិនយឺតពេកដែរប្រកាសជាមានមជ្ឈបាយមិនសល់មិញប្រអងមិនចង់ចូលមកក្នុងភ្នោទេប៉ុន្តែរន្ទះបាញ់បាក់ទ្វារថ្មបានន័យថាវាសនាចាឲ្យប្រអងយាងមកក្នុងភ្នោថាម៉េចពួកគប់ក្នុងភ្នោនេះអាចកែប្រែបានទីក្រាបទូប្រអងការពិតក្បួនដែលបានរៀបក្នុងការសាងសង់ភ្នោនេះខ្លាំងពូកែណាស់រូបចម្លាក់គុជសនេះគឺលីប៉ាងនៅរាជការហាន់កាប់ពោះសក្រោកឡើងតស៊ូបានសម្រេចមូលនិធិទ្រព្យគ្រួសារហាន់800ឆ្នាំបានន័យថាទឹកដីមហាសង្ឃអាចគង់វង្សបានរាប់រយឆ្នាំឯណោះតែគួរស្អាតណាស់វារលំទៅលើដីក្បួននេះត្រូវបំបែកទៅហើយក្តាមឈូសនៅទិសខាងលិចឈៀងខាងជើងបែរទៅទិសខាងកើតឈៀងខាងត្បូងដូច្នេះមានប្រយោជន៍ចំពោះកូនច្បងព្រះអង្គជាកូនច្បងបានឡើងសោយរាជតែឥឡូវនេះឈានដល់ដំណាក់ចុងក្រោយទៅហើយដូច្នេះត្រូវតែកែប្រែវាសនាបបិទ្ធបកូនណាទូលមកគប់ដឹងច្បាស់លាន់ណាលើក្រោមនឹងកដាលគឺជាវាសនាទាំង320ឆ្នាំគឺផ្លាស់ប្ដូរម្ដង180ឆ្នាំគឺវិលមួយជុំការពិតព្រះអង្គឈានចូលដល់វាសនាទី3ហើយគឺជាវាសនា9ពណ៌ស្វាយឥឡូវនេះឈានចូលដល់ឆ្នាំនេះគឺបដូរទៅជាវាសនាទី1គឺពណ៌សវិញវាសនាប្រែប្រួលគឺជាការពិតមុននេះក្បួនបានត្រៀមលក្ខណៈមុនទៅហើយនៅក្នុងភ្នូរីមានផ្កាយស្ដេចជើងអុយ9ដែលធ្វើអំពីចរណៃពណ៌ស្វាយដាក់នៅកន្លែងលីកន្លែងលីគឺធាតភ្លើងភ្លឺជាប់រហូតលើករិស័យពណ៌ស្វាយ9តែចរណៃឥឡូវនេះបែកបាក់គ្នាទៅហើយភ្លើងក៏ជប់ភ្លឺដែរបានន័យថាចប់ត្រឹមហ្នឹងហើយកន្លែងខណ្ឌមាសមាសគឺកាត់ទឹកចរណៃពណ៌ស្វាយបែកបាក់គ្នាខ្លាយទៅជាផ្កាយចច្ចោពិតជាចម្លែកមែនទឹកនឹងផ្កាយចច្ចោគឺវាសនាសរលេខ1ដូចគ្នាគឺជួយលើករិស័យឲ្យមនុស្សឆ្នាំជូតតើក្បួននេះមានអត្ថន័យអ្វីផ្សេងទៀតនោះឆ្នាំជូតគឺជាស្ដេចឯងបាក់សៃតណ្ដើមត្រនំគង់មានថ្ងៃម្ចាស់ប្អូនមិនត្រឹមតែក្បត់ទេថែមទាំងចង់សម្លាប់យើងទៀតផងបរិជ្ជបត្រាចើកើនៅតូចណាស់យើងពិតជាមិនដឹងថាគួរតែធ្វើយ៉ាងម៉េចទើបអាចកិច្ចផុតពីគ្រោះថ្នាក់នេះទេលោកណាន់ហ្វងលោកមានវិធីល្អដែរទេក្រាបទូព្រះអង្គការពិតរូបច្រើនខ្នងគឺបានណែនាំទៅហើយក្នុងរូបបង្ហាញឲ្យដឹងថាព្រះអង្គពិតជាមានគ្រោះមែនមកជប់ហើយនៅពេលនេះគឺព្រះអង្គត្រូវតែតែងតាំងឲ្យព្រះអង្គម្ចាស់ជិងស្នងរាជដើម្បីបានទទួលគ្រោះជំនួសព្រះអង្គនេះបានន័យថាលួចមេឃបដូរព្រះអាទិត្យ
គឺដូចគ្នាក្នុងរូបច្រើនក្នុងអញ្ចឹងគំនិតរបស់លោកគឺចង់ឲ្យយើងផ្ទេតំណែងទៅឲ្យម្ចាស់ប្រអប់នេះគ្រាន់តែជាល្បិចដោះតល់ប៉ុណ្ណោះក្នុងរូបអៅស្ដាច់រហែករហែកអាចប៉ះឡើងវិញទីបំផុតអ្វីៗនៅតែជារបស់ព្រះអង្គពេលនេះកិច្ចការដែលសំខាន់ត្រូវលើកវាសនាព្រះអង្គម្ចាស់ជាងឲ្យខ្លាំងឡើងពាក្យថាផ្កាយបដូរកន្លែងគឺត្រូវដាក់គុជសមួយដុំនៅក្នុងភ្នោរាជហើយធ្វើស្រះទឹកតូចមួយនៅកន្លែងខណ្ឌហើយដាក់ពថៅមាសមួយនៅក្នុងស្រះប្រើមាសកាត់ទឹកហើយត្រូវជិះគៀងអំភ្លឺនៅកន្លែងលីទៀតពាក្យដែលលោកម្ចាស់ណានហ្វាងនិយាយគឺសុទ្ធតែមានប្រយោជន៍ចំពោះមនុស្សដែលមានឆ្នាំជូតបើអញ្ចឹងបានន័យថាព្រះអង្គម្ចាស់ជាងប្រកាសជាបានឡើងស្នងរាជសម្បកក្រៅគឺពិតជាអញ្ចឹងមែនតែនៅមានមួយជំហានទៀតដែលសំខាន់ជាងគេគឺត្រូវដាក់ក្តារមឈូសនៅក្នុងភ្នោរាជបញ្ច្រាមមកវិញហើយថាបង្វិលចាក់ក្រវ៉ាល់ល្អណាស់អីរូបចាំងខ្ញុំនិយាយអញ្ចឹងស្រមោទានសម្លេងពុថៅលួយមេឃ plon ព្រះអាទិត្យផ្កាយបដូរកន្លែងស្រួលបដូរចាក់ក្រវ៉ាល់បើអញ្ចឹងវាសនាអក្រក់តែប្រមាណគឺត្រូវបង្វិលទៅព្រះអង្គម្ចាស់ជាងវិញលោកណានហ្វាងស្នៀតនេះគឺពិតជាអស្ចារ្យមែនល្អធ្វើតាមការរៀបចំរបស់លោកណានហ្វាងជួសជុលភ្នោរាជសាច់ជាថ្មីម្ដងទៀតទទួលរៀបបញ្ជាប្រងរឿងរៀបចំក្បួនទូមង្គមនឹងខំឲ្យអស់ពីសមត្ថភាពតែរឿងជួសជុលសូមប្រងជ្រើសរើសអ្នកដទៃទៀតចុះប្រកូនណាកិច្ចការនេះសូមបង្គោលអាយិនស៊ីចុះគាត់ជាអ្នកបន្តវេនរបស់លីឈិនធានគាត់ស័ក្តិសមនឹងការងារនេះណាក្រាបទូលបបិទ្ធប្រកូនណាទូមង្គមបានរៀបយកថ្មីដៃពីលោកគ្រូអស់ហើយបើសិនជាមានសំណាងអាចបម្រើប្រកូនណានោះទោះបីជាស្លាប់ក៏ទូមង្គមមិនរុញរាដែរក្រាបទូលបញ្ជាក់ល្អអញ្ចឹងកិច្ចការជួសជុលភ្នូរីយើងប្រកាសទៅអយិនស៊ីជាអ្នកត្រួតពិនិត្យយាកយ៉ាងជាអ្នកជំនួសហើយការរៀបចំក្បួនកែប្រែហុងស៊ីរបស់រីប្រកាសទៅឲ្យលោកណាន់ហ្វឹងនៅមានទៀតយើងមិនចង់ឲ្យមន្ត្រីទាំងអស់ដឹងច្រើនទេកិច្ចការទាំងអស់ត្រូវលក្ខណៈមនុស្សដឹងកាន់តែតិចគឺកាន់តែល្អទទួលរីបញ្ជាមកលោកស្មានត្រូវមែនស្ដេចនោះពិតជាចាញ់ល្បិចកលពួកយើងឲ្យតែខ្ញុំបានចូលក្នុងភ្នូគឺជាកន្លែងកប់ខ្លួនវាហើយការពុតអ្វីៗទាំងអស់ស្ថិតនៅក្នុងកណ្ដាប់ដៃរបស់គ្រូខ្ញុំទាំងអស់យានស៊ីក៏មានចំណេះជួសជុលភ្នូរីដែរយានស៊ីគ្រាន់តែជាក្មេងយកងដែលគ្មានសមត្ថភាពហើយមិនដឹងអីសោះទុកឲ្យវាស្មានដឹងខ្លួនវាគឺជាការល្អហើយដល់ទីបញ្ចប់វានៅតែស្លាប់ជំនួសពួកយើងហ្នឹងត្រូវហើយលើកនេះសម្បកក្រៅជួយជួសជុលភ្នូការពុតជួយកាត់ផ្ដាច់សរសៃនៀករបស់គ្រូសាចាឲ្យអ្នកប្រយោជន៍បានឡើងសោយរីដល់ទីបញ្ចប់មានរឿងអីកើតឡើងយិនស៊ីនៅតែស្លាប់ចំនួនពួកយើងនឹងអាយ៉ាកំរត់ដូចជាសម្លេងយិនស៊ីពួកនាងកុំឲ្យរត់ចោលខ្ញុំទៅមើលអាយ៉ាណែដល់ស្ងៀមអាយ៉ាចាំចាប់ខ្ញុំទូគេឲ្យណាកុំឲ្យរត់កុំទៅណាមើលលីឈិនធានមានសារអបយ័យដូចនេះស្លាប់ទៅបិទភ្នែកមិនចិត្តសោះមកលើកពេញឡើងដើម្បីកិច្ចការធំរបស់យើងមកមកសុំជិញអញ្ជើញណែចិត្តដល់ថ្ងៃបុណ្យកំឡៅពុកខ្ញុំហើយអ្នកទាំងអស់គ្នាត្រូវទៅជួបដំណើរឲ្យខ្ញុំណាធ្វើអញ្ចឹងទៅសំហាត់សំផលមែនទេអើបើសិនជាលោកអាចារ្យមានចិត្តកតញ្ញូចឹងមែននោះពួកខ្ញុំជួបដំណើរលោកគឺស័ក្តិសមណាអេខ្ញុំគឺជាគួរកតញ្ញូដល់ល្បីឈ្មោះណាមិនមែនធ្វើបុណ្យកំឡៅឲ្យតែពុកខ្ញុំទេអឺគឺនៅមានឪពុកខ្ញុំទៀតដែលត្រូវធ្វើបុណ្យកំឡៅឲ្យអេនៅមានទៀតជាដូនខ្ញុំក៏ត្រូវធ្វើបុណ្យអាយុ90ឆ្នាំឲ្យគាត់ដែរត្រូវជួបដំណើរទៀតណាអាយ៉ាលោកម្ចាស់មិនក៏លោកម្ចាស់មានបងប្អូនច្រើនម្ល៉េះណោះខ្ញុំពិតជាមានបងប្អូនច្រើនមែនតែខ្ញុំប្រាប់ទៅចុះមិនមែនត្រឹមតែធ្វើបុណ្យកំណើតទេជារឿងរាល់ឆ្នាំគឺតែងតែមានបុណ្យចៃអំណោយគឺដូចជាចូលឆ្នាំបុណ្យសែននំអ៊ីបុណ្យសែនក្បាលទឹកជាមួយនឹងឆេងមេងទៀតត្រូវចៃអំណោយទាំងអស់ហាបុណ្យឆេងមេងក៏ត្រូវជួបអំណោយដែរដល់ត្រូវធ្វើយ៉ាងម៉េចទេអូអ្នកទាំងពីរមកដល់ហើយអាយ៉ាចេញទៅមើលមើលតើការងារនៅខាងក្រៅយ៉ាងម៉េចទៅហើយសូមចេញអល់អត់យិនស៊ីនេះពិតជាលុបលុនមែន
វាកាន់តែលុបលុនគ្រូកាន់តែពេញចិត្តឆ្អឹងរបស់ពុកលោកគ្រូថ្ងៃស្អែកដឹកម្ដងរីកនេះហើយយើងមិនចង់ឲ្យមានការប៉ះពាល់ដល់ក្បួនបដូផ្កាយរបស់យើងទេឲ្យតែឆ្អឹងរបស់ពុកលោកគ្រូបញ្ចុះក្នុងភ្នូនេះទឹកដីមហាសុងគឺជារបស់លោកគ្រូហើយយើងរងចាំអស់ជាច្រើនឆ្នាំទីបំផុតដល់ពេលហើយយើងត្រូវតែយកទឹកដីនគរស៊ូយើងវិញអត់មានអ្នកណាអាចខាត់យើងបានទេកិច្ចការដំណើរការបានល្អណាស់នេះយប់នេះពេលប្រឡប់ខ្ញុំនៅក្នុងភ្នូរៀបក្បួនកាត់ផ្ដាច់សរសៃនាគរបស់ចៅឃួងអ៊ីងអញ្ចឹងវានឹងឈឺងើបលែងរួចហើយឯងប្រកាសជាបានសារីដល់ពេលនោះនគរនេះធ្លាក់ក្នុងដៃគ្រួសារឆៃឯងហើយនេះខ្ញុំប្រាប់ឲ្យស្ដេចនោះមួយទៅឲ្យស្អាតស៊ីមហូបបួសដល់ពេលមិញងងឹតអ្នកណាក៏មិនអាចចូលទៅក្នុងភ្នូដែរហើយក៏គ្មានអ្នកណាអាចរារាំងលោកបានដែរខ្ញុំរងចាំដំណឹងល្អពីលោកទូលបង្គំមិនធ្វើឲ្យព្រះអង្គអស់សង្ឃឹមទេខ្ញុំត្រឡប់ទៅដំណាក់វិញហើយអលអត់នេះគេស្មានតែខ្លួនឯងជាស្ដេចមែនកាពិតទៅគេគ្រាន់តែជាកូនអុករបស់យើងតែប៉ុណ្ណោះវាកាន់តែមានមហិច្ឆតាកាន់តែងាយស្រួលឲ្យយើងបោកវាបានឲ្យតែក្បួនផ្កាយ4កន្លែងយើងរៀបចប់បានសម្រេចដល់ពេលនោះយើងគឺជាស្ដេចហើយដល់ពេលនោះកំចាត់វាចោលក៏មិនយឺតពេកដែរអ្វីៗរៀបចំរួចហើយខ្ញុំរៀបចំរួចអស់ហើយអស់តែយប់នេះក៏លោះហូតទៅទឹកដីមហាសុងគឺជារបស់លោកគ្រូហើយបងប្អូនទាំងអស់គ្នាចាំស្ដាប់ណាយប់នេះត្រូវធ្វើកិច្ចការទាំងអស់នេះឲ្យហើយមុនពេលមេឃភ្លឺត្រូវចេញឲ្យអស់ពីភ្នូរាជស្ដាប់បានហើយនៅដឹងហើយលោកមិនចាញ់ខំធ្វើលើឡើងកុំស្រែកអូនមកទីនេះធ្វើអីអូនចាំរកហ្វាំងប៉ាន់សាំសឹងអូននិយាយមែនទេបងមិនសងសឹកហេតុទេក៏មករីរៀងអូនទៀតដែរបងប្រាប់ថាអូនចេញពីទីនេះមិនក៏មិនស្ដាប់លោកគ្រូតែហ៊ានតែយកភ្នូរីនៅខាងក្រុមទឹកអស់ពេលនេះគ្មានអ្នកណាចូលមករំខានលោកគ្រូទេថ្ងៃនេះវាស្នាគ្រូសាចៅត្រូវចប់ហើយកូនចៅរបស់រាជវង្សស៊ូរងចាំដល់ថ្ងៃនេះហើយពុកទីនេះជាភ្នូរបស់គ្រូសាចៅឥឡូវជារបស់គ្រូសាមឹងយើងខ្ញុំនឹងជញ្ជូនឆ្អឹងគ្រូសាចៅចេញឲ្យអស់ហើយយកសាកសពពុកមកបញ្ចុះឲ្យថែរក្សាគ្រូសាមឹងយើងរាប់ម៉ឺនឆ្នាំតទៅមុខទៀតគ្មានអ្នកណាអាចបំពេញបានណានហ្វាំងវិនណានហ្វាំងវិនណានហ្វាំងវិនអ្នកប្រយោជន៍ខ្ញុំប្រាប់ថាកុំអោយចូលមកហេតុអីក៏ស្ដាប់ខ្ញុំនិយាយសិនស្ដាប់ខ្ញុំនិយាយសិនយិនស៊ីវាក្បត់នឹងយើងវានាំស្ដេចលើកើនោះមកហើយលោកឆាប់រត់ទៅឆាប់រត់ទៅកុំគិតនឹងខ្ញុំយីស្អីគេនឹងអឺណែបកូនណាណានផាងវើនេះពិតជានៅខាងក្នុងធ្វើអំពើអាក្រក់មែនអត់ប្រកូនប្រកូនណានផាងវើលោកកំពុងតរៀបចំក្បួនប្រគំអីដែរជួយរំដោះគ្រោះថ្វាយព្រះអង្គក្រាបទូលលោកហត់តាំងពីដើមមកខ្ញុំពិតជាគិតមិនយល់សោះនៅក្រៅភ្នូរិចមិនបាត់ជាមានចាប់បន្លៅច្រើនម្ល៉េះតាមការពិតចាប់បន្លៅទាំងអស់នោះគឺលោកជាអ្នកយកមកបំផ្លាញភូកុបភ្នូរិចតា
លោកពិតជាមានល្បិចច្រើនមែនឯងជាមនុស្សដែលគ្មានចិត្តដឹងអីទាំងអស់កុំមួលបង្កាច់យើងឲ្យសោះណាខ្ញុំមួលបង្កាច់លោកឯងណានហ្វាងវិនខ្ញុំសើបឡើងច្បាស់លាស់ហើយលោកចូលមកក្នុងភ្នូរីកគឺមានបំណងចង់កាត់សរសៃឈាមនាគរបស់មហាសុងដូច្នេះលោកក៏ឆ្លៀតពេលមានរន្ទះលួចបំផ្លាញទ្វារថ្មហើយនឹងលួចចូលមកក្នុងភ្នូរីកបំផ្លាញភូកុបនៅក្នុងភ្នូរីកនេះចោលទាំងអស់រួចហើយទទួលថ្វាយបកូនណាដើម្បីឲ្យបកូនណាទៅប្រទេសហើយក៏ចេញរៀបបញ្ជាឲ្យលោកមកជួសជុលវិញគឺលោកប្រព្រឹត្តអាក្រក់ដែលបាក់ចំហហើយណាន់ហ្វាងហ្វិនលោកបកស្រាយរបៀបនេះប្រកូនណាកុំជឿសម្ដីអាមនុស្សបោកប្រាស់នេះអត់សោះវាទទួលការងារជួសជុលតែឆ្លៀតកេងចំណេញរកផលប្រយោជន៍ផ្ទាល់ខ្លួនក្រាប់ទូខ្ញុំពិតជារកផលប្រយោជន៍មែនការពិតខ្ញុំធ្វើនេះគឺដើម្បីចង់ឲ្យលោកជឿថាខ្ញុំគឺជាមនុស្សលោភលន់ហើយគឺជាមនុស្សថោកទាបដើម្បីកុំឲ្យលោកមានការប្រុងប្រយ័ត្នចំពោះខ្ញុំចំណែករឿងក្បួនផ្កាយដែលលោកចង់ព្រៀបបដូរកន្លែងនោះការពិតគឺចង់លួចបដូរនេះហងទេគឺចង់យកឆ្អឹងខ្មោចឲ្យពុកលោកយកមកបញ្ចូលនៅក្នុងភ្នូរីកនេះចាញ់បើទូបង្គំស្មាំមិនខុសទេរបស់ដែលនៅក្នុងហប់នេះគឺជាឆ្អឹងរបស់ពុកណានផាងវិនហើយប្រគុណវាឆ្អឹងខ្មោចនេះមិនមែនតកូនណានផាងទេគឺតកុំហ្នឹងនៅកោស៊ូឯងជាអ្នកចំណងក្រោយរបស់នៅកោស៊ូលោកគ្រូយើងខំគិតយ៉ាងម៉ត់ចត់បើជិះធ្វើប្រហែលចាញ់ល្បិចអាឡិតនេះទៅវិញត្រូវហើយយើងជាមនុស្សចំនួនក្រោយរបស់គ្រូសាស៊ូកាលពីមុនគ្រូសាចៅថោកទាបដណ្ដើមនគរយើងថ្ងៃនេះយើងរៀបក្បួនចង់បាននគរស៊ូយើងវិញតែប៉ុណ្ណោះយើងខំទៅជឿអីអាចបើជិះមានមហិច្ឆតាចង់ដណ្ដើមរៀបអាឡឹងរបស់ជើងចាប់គិតទៅកណាហ្វេសអីណាស់ស្ពេងបាញ់មនុស្សស្លាប់ទៅឯរសាអត់កំបាំងបានគឺយើងជាអ្នកហើយយើងស៊ីឲ្យមករំខានអច្ចាបានហើយបានហើយហ្វាងវិនលោកចាំនិយាយមកតើរូបចាក់ខ្នងលោកលាក់នៅឯណាទីបំផុតខ្ញុំអាចសងសឹកឲ្យពុកម្ដាយខ្ញុំបានហាំងក្រាបទូប្រកូនណាសម្រាប់អាក្បត់នេះបានហើយតើគេនោះជាអ្នកណាបបិទ្ធប្រកូនណានាងឈ្មោះហ៊ុយអ៊ីណាជាកូនស្រីរបស់លីឈិនធានដែលជាគ្រូរបស់ទូបង្គំនាងព្រោះតែចង់សងសឹកទៅចូលមកក្នុងភ្នូរីកនេះសូមព្រះអង្គព្រះជាទីតូផក្រាបទូចៅក្បត់នឹងផងពិនពេជ្រពិតទៅស្គាល់ពីដែលនិយាយគឺជាការពិតអញ្ចឹងរូបចាំងខ្នងដែលគេដណ្ដើមពីលីចិនធានប្រកបជាលាក់ទុកនៅក្នុងផ្ទះរបស់គេយាយចុះហើយឆាប់នាំកងទ័ពរបស់ជីទៅរំអស់ទ្រព្យសម្បត្តិរបស់គេហើយទៅយករូបចាំងខ្នងយកមកឲ្យជីចៅគង់មីងពិតជាឆ្លាតមែនចាត់ឲ្យគេរករូបគ្រប់កន្លែងបែបនេះមិនយូរមិនឆាប់គង់តែរករូបនៅខាងខាងដូច្នេះហើយយើងត្រូវតែរកឲ្យឃើញមុនកុំឲ្យអ្នកដទៃរកឃើញឯនាំកូនចៅទៅខាងនោះឆែកមើលម្ដងទៀតមើលយើងជាមួយអាតុងទៅខាងនោះឆែកមើលម្ដងទៀតឲ្យច្បាស់លាស់សម្រាប់ចឹងហើយ
លោកមីកងមកទៅទីនេះស្អីក៏មិនឃើញមានដែរយើងគួរតែទៅមើលខាងក្នុងទេបាទអ្នកតគ្នាមកតាមខ្ញុំបាទតាមយើងឯនិយាយនេះកុំអនអ្នកណាចូលមកសោះស្រាយពាក្យទំនីរួយរាល់អស់ថែមទាំងបានផ្គុំជាមួយនឹងរូបទៀតផងប្រសានរូបច្រើនក្នុងដល់ពេញលេងអត់មានខ្វះទីបំផុតធ្លាក់ក្នុងដៃខ្ញុំតានណានផាំងវិននោះយករូបនេះទៅលាក់នៅកន្លែងណាទៅពួកយើងរករកគ្រប់កន្លែងនៅក្នុងផ្ទះនេះហើយតែនៅតែរកមិនឃើញទៀតហើយល្បិចកលវាច្រើនយ៉ាងនេះប្រកាសជាលក្ខចិត្តល្អណាស់តែសំណងឯងបានចៅគួយអ៊ីងរូមិនឃើញយ៉ាងហោចណាស់ក៏មិនប៉ះពាល់ដល់ផែនការរបស់យើងដែរតែដោយសារបានឯងដឹងពីល្បិចកលរបស់ណានហ្វាំងវិនអញ្ចឹងទើបឯងកំចាត់វាបានតាមខ្ញុំយល់ដោយសារតែអ្នកប្រុសទេសំណងហើយដែលអ្នកប្រុសអសាររំលឹកខ្ញុំឲ្យតាមដានគេជាប់អ្នកណាប្រាប់ឲ្យគេមិនជឿរូបច្រានខ្នងហើយចង់ប្រឆាំងនឹងវាសនាធ្វើអីចង់ធ្វើជាស្ដេចដល់ខ្លួនឯងវាសនាចាំមកថាឲ្យយើងដឹងអបាយកលរបស់គេតាំងពីដើមមកខ្ញុំឃើញតកលហ្វាំងនោះមិនរវល់រវល់ពីរឿងជួចជុលភ្នូរីនោះទេតែម្ដងនេះគេក៏បានទទួលអីវ៉ាន់ដល់តល់ដៃខ្ញុំយល់ថាប្រកបជាមានបញ្ហាដែលចម្លែកនោះគឺអ្នកស្រុកដែលជាជួនអីវ៉ាន់នៅតែប្រមាណគឺត្រូវយកទឹកអង្ករលាងដៃឲ្យស្អាតខ្ញុំក៏នឹកឃើញលោកគ្រូខ្ញុំប្រាប់ខ្ញុំថាអ្នកដែលកាន់សាសំតល់តែយកទឹកអង្ករលាងដៃទៅបំបត្តិក្លិនស្អុយបានដូច្នេះហើយខ្ញុំក៏យល់ថាអីវ៉ាន់ដែលពួកគេជាជួននោះប្រកបជាសាសំហើយពឹងទៅលើការវោហាររបស់ខ្ញុំពេលនោះខ្ញុំក៏ទៅទទួលជាមួយនឹងពួកគេទើបខ្ញុំដឹងថាពួកគេគឺសុទ្ធតែជាអ្នកស្រុកណានហ្វាំងវិនតែណានហ្វាំងវិនបានពឹងពួកគេឲ្យយកឆ្អឹងសាកសពឲ្យពួកគេមកទីនេះហើយខ្ញុំនៅចាំលោកគ្រូខ្ញុំប្រាប់ទីថាមានក្បួនភូកប់មួយហៅថាផ្កាយបដូកន្លែងគឺត្រូវរកដីដ៏ល្អមួយដែលគេបានកាប់សាកសពរបស់ដូនតាគេរួចហើយហើយត្រូវយកសាកសពយកសណ្ដានខ្លួនយកទៅបញ្ចុះនៅក្នុងភ្នូរបស់គេនោះមិនត្រឹមតែបញ្ចុះធម្មតាទេគឺត្រូវយកឆ្អឹងរបស់គេទ្រាប់នៅពីក្រោមឆ្អឹងរបស់ញាតិសណ្ដានខ្លួនដល់ពេលនោះសម្លាំងអាក្រក់នឹងក្លាយទៅជាសម្លាំងល្អឯចំណែកគ្រួសារនៃសាកសពពីមុននោះនឹងខ្លាចទៅជាមានគ្រោះធំបើនិយាយទៅក្បួននេះគឺជាក្បួនពុះពុលខ្លាំងណាស់អ្នកដែលរងគ្រោះគឺស្ដេចចំគួតនោះខ្ញុំឃើញណានហ្វាំងវិនរកគ្រប់ល្បិចចង់ចូលក្នុងភ្នូខ្ញុំក៏ដឹងថាវាប្រកបជាមានបញ្ហាអីហើយខ្ញុំក៏តាមដានវារហូតដែលគេនិយាយថាចង់ឲ្យអ្នកប្រុសឡើងធ្វើស្ដេចនោះគឺគេបោកប្រាស់អ្នកប្រុសទេការពិតគេចង់ឡើងសោយរាជ្យដល់ខ្លួនឯងមកពីគេមិនជឿលើរូបច្រានខ្នងអ្នកដែលធ្វើជាស្ដេចនោះគឺជាខ្ញុំប៉ុន្តែវាខំកិតគូបានមកចាស់ទីបំផុតនៅតែបរាជ័យដដែលនេះគឺជាបាបកម្មរបស់គេតាប៉ុន្តែដែលសំខាន់ជាងគេនោះគឺក្នុងពេលនេះខ្ញុំជាមួយនឹងហួយអ៊ីណាបានសងសឹកជួយលោកគ្រូនិងអ្នកគ្រូវិញហើយត្រូវណាឯងបានជួយហួយអ៊ីណាសងសឹកឲ្យលោកគ្រូអ្នកគ្រូនាងគួរតែបាត់ខឹងហើយសង្ឃឹមថានាងយល់ចិត្តខ្ញុំទៅចុះអ្នកម៉ាញ់ទីបំផុតខ្ញុំអាចសម្លាប់សត្រូវសងសឹកជួយអ្នកទាំងពីរបានហើយ
សូមវិញ្ញាណខណ្ឌអ្នកទាំងពីរទៅកាន់សុគតិភពចឹងបងនិយាយឲ្យថាបងមិនខកអូនទេបងនឹកឃើញវិធីចាត់ការណានផាមវិញនេះតាំងពីដំបូងម្ល៉េះគឺបងបាយអូនឲ្យស្លាប់មែនទេឆាប់លែងអូនភ្លាមតាំងលែងឆាច់ខ្លាំងពេកលែងអីអូយមិនបានចាំខំបងចឹងបងកុំតែបងចង់អូនម្លែអូនសម្រាប់បងមកតាហើយបងធ្វើបែបនេះគឺមិនចង់អូនមានគ្រោះថ្នាក់ណាបាននិយាយចាំតែគឺបងកំសាខ្លាចស្លាំងអពុកអូនមានភ្នែកអត់ប្រស្រីទទួលសារដូចជាបងបែបនេះអូនមិនជឿបងមែនទេបងជាមួយនឹងអ្នកប្រយ័ត្នបានរៀបចំតែរួចហើយយប់នេះនឹងសម្រាប់ណានផាំងវិញគឺសម្រាប់តែផ្ទាល់ដៃហើយបងក៏ផ្ដល់ឱកាសអូនដែរយប់នេះអូនទៅពួនក្រុមតុកនោះទេឲ្យតែមានឱកាសល្អអូនសម្រុកចេញមកចុះបើអាចចាត់ការគេបានធ្វើតាមដំណើរទេបើស្ទើរអូនដូចជាមិនជឿបងទេបើសិនជាអូនមិនជឿបងយកកំបិននេះចាក់សម្រាប់បងចុះបងមិននិយាយខុសអូនទេឥឡូវយើងសងសឹកបានហើយតែមិនដឹងរូបច្រាំងក្នុងនេះនៅណាទេបំណងប្រាថ្នារបស់ពុកអូននៅម្ដាយអូនគឺចង់ឲ្យពុកយើងថែរក្សាបានល្អប៉ុន្តែលើរូបច្រាំងក្នុងនេះបាត់ទៅហើយអ្នកប្រយ៉ាងបានឆែកឆេរនៅក្នុងផ្ទះណានផាំវិនអស់ទៅហើយតែនៅតែរូបមិនឃើញសោះបងនៅតែចង់នៅជាមួយអ្នកប្រយ៉ាងទៀតទេបើមើលគាត់ទៅប្រាល្បិចច្រើនយ៉ាងនេះយើងក៏មិនដឹងថាក្នុងចិត្តគាត់កំពុងតែគិតពីអីដែរអូនយល់ថាគាត់មិនមែនជាមនុស្សធម្មតាទៀតទេថាមិនត្រឹងរូបច្រាំងក្នុងនេះនៅគាត់ផងក៏មិនដឹងមិនអាចចឹងបានទេអូននៅហ៊ាននិយាយទៀតអូនពូននៅក្នុងភ្នំរាជគឺជាទោសប្រហារជីវិតណាបើគុំតើបានបងជាមួយនៅប្រយ៉ាងជួយវល់បកូនណាកុំឲ្យអូនមិនត្រឹមតែមិនបានសងសឹកទេថែមទៅមានទោសប្រហារជីវិតទៀតគឺតែជ្រើសតិចទៅគួរតែអរគុណពូបងទៀតត្រូវអូនថាបងលុបលំនឹងទ្រព្យសម្បត្តិខំខាត់ជាមួយគាត់នឹងណាអូនចង់និយាយយ៉ាងម៉េចឆ្លាច់តែចិត្តចុះឲ្យតែរងរូបច្រាំងក្នុងឃើញបើគាត់ចិត្តដឹងថាគាត់ជាមនុស្សល្អឬមនុស្សអាក្រក់ហើយ